បងសូមជម្រាបសួរសម្តេចលោកទទួលអាចដល់អ្នកអញ្ញាអលោកទៅប្រើប្រងដើមនេះទូរទស្សន៍ជុំជាទីប្រៃបាទមានប្រវិធីទីមួយថាទៅប្រៃទៅលើអូសូនរីកថាសុខចាប់ពីណាមួយរបស់អំណាចទៅហើយនេះណាគេតែបានទៅទីនេះទៅលើអូសូនតែបានទីតាមទីក៏ទៅទៅទៅបានទៅទីណាទៅទៅទីទៅទីក្រុមបាទអូសូនគឺជាទឹកបោយគាត់ដែលទៅបានទទួលនៅការកម្លាំងមេរោងបាទគុណភាពខ្ពស់បាទហើយទទួលបានការគាំទ្រនឹងពេញជំទីសំណាក់មិត្តអតិថិជនដែលនិយមប្រើប្រាស់ទឹកអូសូនហើយកោតសរសើរមិនដាច់ពីមាត់ទៀតផងតែជាពិសេសគឺមានម្សៅនឹងលាយាម្សៅនឹងលាយាគឺម្សៅត្រជាក់ព្រោះវាឲ្យខ្ញុំទីទឹកពេលយើងមានទឹកហើយយើងមានទឹកសាច់ជាត្រជាក់ហើយសម្រាប់មុខខ្លួនគឺមិនខាត់ហើយហើយទៅមានទឹកខ្សែគេគាត់ខ្លួនលោកជាមានកណ្ដាលទឹកខ្សែគាត់ខ្លួនបាទទឹកខ្សែគេគាត់ខ្លួនគាត់បំដល់ហើយបាទបានសម្រាប់ខ្លាំងបាទបន្តបន្តគឺថងយូមានគុណភាពល្អពិសេសសម្រាប់រុកទំសាយគឺអាចបាទជួបបានល្អដាក់យូរបានបាទបានច្រើនផងដែរអរគុណច្រើនគុណភាពខ្ពស់មិនតែប៉ុណ្ណោះគឺទៅដោះគោដូចមិនបាទទៅដោះគោដូចមិនគឺទៅដោះគោដែលបានធ្វើមកពលខ្លាំងតាសម្រាប់លោកអ្នកដែលអញ្ជើញធ្វើការច្រើនអស់កម្លាំងព្រះរាជមេត្តាជាលោកជំនាន់កញ្ញារីករាយនៅក្នុងគ្រូសាជាក់ជាមិនខានឡើយក៏ប៉ុន្តែអឺតាមតាមនៅក្នុងរយៈពេលនេះតើតារាគេនិយាយប៉ុណ្ណាទៀតបាទប្រិយមិត្តខ្ញុំសូមជម្រាបជ្រាបបានខ្លះហើយក្នុងថ្ងៃនេះ Hello អូនតូនបានអញ្ជើញតារាគេនិយាយមកទៅក៏ប៉ុន្តែបាទប្រិយមិត្តខ្ញុំជម្រាបជូនអាចទូទាញបានផ្សាយក៏ប៉ុន្តែកម្មវិធីយើងសូមបង្ហាញគូតារាជួយនោះដែលបោះទទួលក្នុងកម្មវិធីរបស់គេហើយប៉ុន្តែមិនអញ្ជើញមកគឺយើងសូមជួបថាបងប្អូនអរគុណដែលតែមកទីនេះមកនោះក្នុងកម្មវិធីរបស់អូសូននឹងបានឈ្នះរង្វាន់ជាមួយសុខរបស់អាចទៅទេណាយកម្នាក់ទៅបាទដូចជាសូមជម្រាបស្វាគមន៍បាទចំពោះលោកវឌ្ឍនាបាទបាទសូមជ័យបាទគឺជារង្វាន់រង្វាន់របស់អូនបាទអូនសូមជួយបកលជូនចំពោះអូនតែអសន្តោសអត់ថ្ងៃបងអូនប្រហែលជាមួយនឹងខាងទៅនេះបាទបាទខ្ញុំតាមតែនៅវិទ្យាល័យបាក់ទូផ្នែកទី12អាខ្ញុំជួយផងអូនឈ្មោះអីតើខ្ញុំឈ្មោះអានសុវត្ថិណាអូអានសុវត្ថិណាឈ្មោះខ្ញុំណាបាទព្រោះព្រោះចាំទៅមកតែទៅទីត្រូវរង្វាន់តែម្ដងខ្ញុំមានទៀតប៉ុន្តែបោកចាញ់អូសូនអូសូនអូសូនជួយតាមទូរស័ព្ទអូសូនជួយទៅអូសូនទៅឡើយណាបាទអរគុណច្រើនទឹកច្រើនទៅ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 ណាកំតាមជំនាញក្រុមគ្រូសាស្ត្រទៅទូទានទឹកកាច្រើនចេះប្រហែលជារយៈពេលបើអមយ៉ាងដែរគំថាគំថាប្រហូបមួយផ្សៃល្អដែរព្រោះច្រើនហ្នឹងតែនេះអរគុណប្រជាជនផងដែរបាទចង់ក្រោយតាប្អូនមានអ្វីដើម្បីមានអ្វីដាំដែរបងប្អូនខ្ញុំមានពាក្យមួយចំនួនដែលបានស្នើដល់ទូទូប្រេកជនគឺទឹកអូសូនទឹកអូសូនគឺជាទឹកមួយប្រភេទដែលកំពុងតែឈានមុខគេក្នុងប្រជាជាតិកម្ពុជាយើងហើយទឹកអូសូនគឺជាទឹកមួយដែលប្រកបដោយអនាម័យល្អហើយបើអស់លោកទស្សនិកជនបរិភោគទឹកអូសូនគឺប្រកបជានាំមកនៅសុខភាពល្អហើយមានសុភមង្គលក្នុងគ្រួសារថែមទៀតផងជាប្រសិនអរលោកលោកស្រីដែលត្រូវទីតាមកលការកូនប្រុសកូនស្រីសូមអញ្ជើញអ្នកតំណងអាស្រ័យខាងលើដែលមានទឹកអូសូននេះគឺថាមិនខ្លះអំណងទេបាទបាទជម្រាបទឹកចិត្តភាពតែមួយចូលទៅវិញបាទសូមអរគុណប្រាប់ខ្ញុំដែរណាខ្ញុំសូមអរគុណទទួលយកគោលរង្វាន់ដែលលើកទឹកចិត្តហើយមិត្តអភិវិជនក៏ដូចជាប្រិយមិត្តដែលបានអញ្ជើញចូលរួមមកក្នុងកម្មវិធីមិនដល់ដល់ទីក៏ប៉ុន្តែប្រិយមិត្តរបស់យើងបានទីយើងតាមជឿមកហើយបាទអញ្ចឹងយើងគណៈថាទៅយូរមុននឹងជួយតារាគណៈយូរមកទៅសុំជួយអ្នកឧបត្ថម្ភកម្មវិធីរបស់ខ្ញុំសិនបាទ Hello អូហេ Hello អូស៊ីបាទអរគុណបងប្អូនទាំងអស់ដែលបានជួយហើយអញ្ចឹងសូមជួយតារាគណៈ
នៅក្នុងជិបខ្មោចខ្មាញ់ស្រឡាញ់មិនចេះចិនដែរនោះបាទចិនដែរនៅតែស្អាតហើយនៅតែស្អាតដែរនៅតែញញឹមដាក់អស់ស្អាតដែរគឺអ្នកនាងពិសិដ្ឋពីការសូមជម្រាបបាទបាទបាទសូមចេញជួយបាទសូមជួយក្បាលក្បាលក្បាលអរគុណចាំសុខសប្បាយជាទេបានអរគុណសុខសប្បាយជាទេបានចាសប្បាយលោកពូបាយគ្នាយូរកាន់តែស្រស់ស្អាតជាងមុនទៅទៀតគឺថាស្រាប់ខ្ញីត្រចះទៅកណ្ដាលកាន់តែចាំតែហាលបានទៀតកាន់តែទុំរត់ហាលខ្លាំងបាទអរគុណច្រើនដូចស្នើទៅខ្ញុំដល់ខ្ញុំទៅចាក់ទៅណាចាអូអរគុណច្រើនណាបាទសូមសួរទៅមានផងចូលមកឆ្នាំនេះមានប្រហែលឆ្នាំនេះខ្ញុំអត់ចាំតាមទៅឆ្នាំហើយបាទបាទចាស់នឹងទៅតាមស្អាតដែរបាទអរគុណតាមបាទព្រៃដឹកទុំទៅទីជើងទីមត្រីតាមខ្លួនមកខាងក្នុងរាជធានីមួយនោះបានបន្តគឺទៅពុកពួនចូលរួមកម្មវិធីរបស់ខ្ញុំបាទនេះបានទៅជាលោកជាអ្នកជំនាញទីតាមរកទៅទីតាមកម្មកម្មវិធីយើងតែបានដឹងបានទទួលសាសនាដើម្បីជាតារាជំនាញរបស់ជើងតាមទីទីពិធីសិល្បៈរបស់បាទចាំបានទទួលទៅក្នុងខាងរបស់ខ្ញុំព្រៃបណ្ដាជាបានជឿថាការជំនាញជាតារាជំនាញហើយជាតារាជំនាញជឿចាស់មិនតែប៉ុណ្ណោះគឺជាសាស្ត្រាចារ្យនៃសាលាវិទ្យាល័យមិនបានលម្អថាឬបានរងបានបានទៀតផងតែនេះលោកជានិកញ្ញាប្រកាសជាបានឃើញសកម្មភាពមិនខាន់ការសម្ដែងតែប៉ុណ្ណោះបាទហើយនៅនេះនឹងប្រាប់ទៅចាស់ជីវិតរបស់ក្រុមហ៊ុនផងបាទហើយគឺប្រាប់ខ្ញុំសូមតែអរគុណបានបានជួយខ្ញុំបានតាមតាមទៅតាមតាមនេះខ្ញុំឆ្លប់បានចូលទីព័ត៌មានតែចាឲ្យសង្កេតតាមទូរទស្សន៍តាមវិទ្យុច្រើនហើយទីទីរួមនៅទីតាមរបស់នេះខ្ញុំបាទបាទច្រើនដូចនេះទូទាំងនេះជនទាំងអស់ទៅបានជ្រាបច្រើនមកហើយពីរឿងរបស់ខ្ញុំដូចនេះនេះខ្ញុំមិនបាច់មកត្រែងច្រើនទេតាមហើយបាទបាទជំរាបសួរទៅយុវតីតាអំពីតាមបាទអរគុណច្រើនបាទជំនាញមិនជឿទេគំតាំងរបស់យើងបាននិយាយថាគឺអំពីជីវិតនិងអាការៈសម្ដែងរបស់ជំនាញអាចទៅជីវិតសិល្បៈរបស់ជំនាញខ្ញុំជំរាបសួរថាព្រៃមិនទៅពីពីពីគឺនឹងបានបន្តគិតថានិយាយថាទេតើប៉ុន្តែមនុស្សចូលចង់ទៅថាតើមានមានចំណាប់អារម្មណ៍ពីដែរដែលចូលក្នុងកម្មវិធី Hello អូនេះខ្ញុំមានចំណាប់អារម្មណ៍ពីគឺពេញចិត្តហើយសប្បាយរីករាយខ្លួនឯងនឹងខ្ញុំថាបញ្ហាសម្រាប់យើងញ៉ាំទឹកស្អាតគឺមានប្រាក់បាទសុខភាពយើងស្អាតបាទប្រហែលទឹកនេះធ្វើឲ្យរូបរាងយើងតើបាទតាមមនុស្សរបស់យើងបានល្អចាឲ្យខ្ញុំនេះយើងចិត្តទឹកអូសូនគ្រូសាស្ត្ររបស់យើងស្គាល់តែម្ដងហើយយើងមានទឹកអូសូនហើយមែនទេអរគុណច្រើនដល់នេះគឺបាទខ្ញុំមកបងចង់ថាចាក់ទូនបាទបាទមកពីនៃការចាក់ដៃរបស់ថាចាក់ទៅដល់ដងបាទហើយនេះទស្សនៈរបស់ខ្ញុំបានមានយ៉ាងមួយដែរណានេះខ្ញុំដើរទៅជាមានមេត្រីនេះមានមេត្រីកំចប់បាទចាបានមានមេត្រីអត់ទេមិនខ្លាចធ្វើបាទជំនាញវិស្នាសំដែងមានការប្រាប់ទៅហើយអារម្មណ៍ទៅនឹងគឺដែលសំដែងជាគួរឲ្យបាទអរគុណព្រៃបាទតាមពីណាអូមានខ្លាបាទទៀតអូគេមកទៅហើយនឹងបានបាក់ហើយនឹងទៅសម្ដែងខ្ញុំផងហើយផងអូឡាអត់ទៅនេះគឺជាឈុតដែលនឹងទៅប្រទេសខ្លួនបាទហើយទៅតែនេះមានប្អូនមកប្រុសអូប្អូនខ្លួនខ្លានឹងប្អូនជានេះអូខ្លាគឺថាខ្លែងមិនមិនមកឬជាខ្លាទៅខ្លាបាទអានេះគឺបកកម្មណាបាទណា
េរបស់ខ្ញុំបានមានលោកវៃសំអាងជាអ្នកដឹកនាំអូយខ្ញុំមកតាមដងបានគេទៅលោកវៃសំអាងប៉ុន្មានហ្មងខាងឡប់បានខាងដឹកនាំចឹងទៅយូរបាទតែខ្ញុំបានទៅមកទៅជាមួយគេបានមិនលោកវៃសំអាងទៅតាមមួយផ្នែកនេះគឺចង់ទីជាខ្ញុំទៀតតែបន្តែជួយតែតកែតើចង់តកែមកទីខ្ញុំជួយមានអត់ទៅតកែដូចគ្នានឹងបាត់រយ៉ាងតែតាមតាមអឺមិនដល់ទូអង្គអរាភិជនរបស់ជនណាស់ដែលសម្ដែងជាគូប្រទេសម្ដងបាទចាលោកគឺលោកទេពរិនដារ៉ូលោកទេពរិនដារ៉ូលោកគឺណាឥឡូវនេះគឺឈប់ឆាកសម្ដែងជាចម្រៀងកាយវិការបាទបាទនឹងទេពរិនស្អិតអឺលោកបាទគឺលោកໄຂបាទបាទពណ៌ខូចបាទមកខ្ញុំអត់ខូចពណ៌ខូចអានោះវិញខូចប្រោនបាទអរគុណច្រើនបាទកំពុងតែសម្ដែងបាទនៅក្រុមប្រជាបាទបាទនេះគឺអាបាត់ចម្រៀងរបស់ខ្ញុំណាអូទៅវាយផងមានវាយផងបាទមានទេទេពេលនេះចាវាយមែនតែនហើយនឹងណាវាយជាមួយគ្នាវាយនឹងបាទចាឈ្មោះអឺអ្នកបងបានយ៉ាងអឺបានមកបានយ៉ាងបាទតាមទៅវាយទៅនេះគឺវាយមែនតែនចាវាយមែនតែនអាចឈឺមែនទេបាទទៅមានស្លៀងយំមែនតែនយំមែនតែនបាទអានឹងចូលទួមែនតែនមិនដាក់វិញកលាព្រោះខ្យល់អីបាទពេលដែលយំពេលដែលអីមានការពិបាកអូឥឡូវយើងឈានចូលដល់ឈុតឆាកនៃការសម្ដែងនេះនេះនេះបាទមរណៈមេត្តាអូមរណៈមេត្តាយើងព្រៃតម្រៃហ្នឹងមានមនាចាបងមនាមានមនាចាទៅជាមរណៈមេត្តាអូពេលហ្នឹងជួងសម្ដែងបងគឺណាអងគឺលោកចន្ទរតន៍មេធាវីលោកចន្ទរតន៍មេធាវីហើយពេលនោះគាត់ប្រើស្លាប់មិនដូចចាគាត់គាត់ចាស់ស្លាប់គាត់ចាស់ស្លាប់ហ្នឹងហើយគាត់ឥឡូវនេះមិនមានត្រូវមានម្ដាយត្រូវលោកទៅទៀតអត់ទេអូនៅមែនទេគឺខ្ញុំឃើញនៅចាញ់ខាងលោកទៅទេដែលខ្លែងថាខ្ញុំទៅទៅនៅពេលនេះមិនមានត្រូវសម្ដែងជាអូឈួតផងជិតឈួតផងអូយលើជាគួរទៀតពីបាទទេពេលដែលធ្វើជាបណ្ណាឈុតរឿងឯងដែរដូចថាឈួតអណិតមេតាកុំក៏ខោអាវអូខ្ញុំទៅបោះខោអាវឲ្យយ៉ាំព្រមមកហើយប៉ុន្តែអាខ្លាញ់លើអ្នកនឹងតែជាមនុស្សមិនដាច់ខោខ្លាញ់បាទគុំក្រានអូយមិនមិននេះនឹងចាំបានទេតែជាខោនៅក្នុងរបស់ផលិតកម្មរបស់ខ្ញុំចាគឺនំបាយសម្លាំងជាចូលបាយសម្លាំងរបស់ខ្ញុំតាមរបស់ខ្ញុំបាយសម្លាំងបាទអរគុណបាទសូមចាំបានច្រើនពេកមិនអាចចាំអង្គទេណោបាទប៉ិនក៏មកទេថាលោកខ្វៃសំអាងដឹកនាំរឿងដឹកនាំរឿងជ្រុំទៀតបាទអរគុណច្រើនបាទពីរបស់ទីជនរបស់យើងបានទស្សនាពីបាទការសម្ដែងរបស់មនុស្សវិទ្យាការដែលជាតារាជំនាញរបស់យើងបាទពីអតីតកាលខាងកម្មវិធីសម្ដែងយ៉ាងណាខ្លះខ្ញុំដែរមកជាថាប្រិយមិត្តវិទ្យារបស់យើងមិនចឹងតែខ្ញុំឲ្យគាត់ខ្ញុំទេកំពុងតាមតាមជួបបាទហើយចង់ឲ្យមនុស្សសម្ដែងមិនចង់ទៅទៀងទាទៀងទាតាមម្ដងបាទទៀងទាក្នុងមកថាសុំឲ្យមនុស្សអឺសម្ដែងជាឈុតអីមួយបាទបាទខ្ញុំមកហើយស្រីជួយអូនទៅតាមបានតាមជាខាងទៅទៅទីទៅបាទអូឃើញធ្វើថាសមត្ថភាពខ្ញុំអ្នកសម្ដែងយ៉ាងម៉េចបាទតែខ្ញុំបានជឿថាទេពកោសល្យនៃការសម្ដែងរបស់នារីម្បាញ់នឹងតាមរយៈជានារីម្នាក់ដែលឈួតទៅបាត់ទៅបាត់ដាក់បាត់ទៅណែទៅស្លាប់ស្លាប់អីហើយទៅបាត់ដាក់ទៅកូនទៀតបាទជួយនាំចូលអព្រមនឹងទៅដូចជាសម្បត្តិនេះគឺចង់ដែរបាត់បានកូននេះបាត់បានកូននេះបាន2កូន2នេះកូន2ឲ្យស្វាមីទៀតស្វាមីទៀតឲ្យខ្លាយទៅជាយើងបាទបាទឈួតក៏ចង់តែនងបាទបាទមិនជួយអ្នកនាងបញ្ចេញឈុតត្រង់ណែឈួតបានទេបាទបាទនឹងចង់ស្ទាក់ពីទៅផងទៅការផងទៅពីនេះសម្ដែងគោកបាទគោកនេះដូចតែគោកគឺថាយើងតាមផលិតកម្មយើងវាឆ្ងល់គេមានកាត់ផ្លង់បាទបបបបបបាទនេះយើងដែលរែកចឹងវាបន្តផ្ទាល់នេះមានយ៉ាងដែរបាទខ្លាំងជាងនេះទៅតែហើយបើយើងសូមជិះទៅនេះសម្ពីតការសម្ដែងឈុតមួយសូមថាអត់ចូលសម្រាប់បាទគុំតែជំនួយមានសុំអូសុំខ្ញុំមកតែម្ដងបាទតែយ៉ាងម៉េចទៅឈួតនឹងយ៉ាងម៉េចទៅទីមកខំមកជាខ្ញុំបីអស់បានទេតែបើយកដៃមករកម៉ែខ្ញុំហ្នឹងងល់ហ
ាមិនខានទៅថាឈ្មោះផាច់ទៅថាពទៀងអីតែតែនោះឲ្យបានហើយរឿងខោមួយទៅថាចាប់សម្រាប់ហើយបានទេណាមនុស្សឈួតអត់ដឹងអីទេទៅស្រាក់ស្រាក់ទៅធ្វើអីអីបើខ្ញុំចេះការពារមុនអញ្ចឹងណានិយាយគ្នាហើយខ្ញុំចង់ទេណាបាទអញ្ចឹងអញ្ចឹងចាប់ដើមមកគាត់នេះអើចាប់ដើមរាប់1 2 3អូបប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 ងកុយខ្ញុំមកពន់ដងស្អីគេមកអរគុណច្រើនបានលើកទៅប្រិមិត្តគ្រូទស្សនជនជាទីគោរពបាទកម្មវិធីយើងក៏បានទទួលការឧបត្ថម្ភពីក្រុមហ៊ុនទឹកបរិសុទ្ធអូសូនបាទអូសូនគឺជាទឹកបរិសុទ្ធតែនាំមកគេបាទបាទគឺថាមានទឹកផ្លែឈើឈីអាប់បាទទឹកផ្លែឈើឈីអាប់ស្រស់បាទស្រស់ប្រុសតែនាំភាសាទៅគឺថាទានថាគុណភាពល្អហើយសុខឈាមអស់លោកអ្នកមកគឺថាតែម្ដងបាទហើយគឺមានម្សៅនឹងលាយាទៅផងតែយើងមួយទឹកហើយយើងលាបទៅសាច់ត្រជាក់ពួកអូសូនគឺជប់ទៅតែម្ដងថង់ផ្លាស្ទិកដែលមានគុណភាពខ្ពស់បាទគឺសញ្ញាឬទន្សាយលោកអ្នកអាចផ្ទុកអីវ៉ាន់បានជាច្រើនបាទលោកស្រីកញ្ញាប្រិមត្តពីគុណជាទីមេត្រីបងប្អូនអារម្មណ៍ជួបជាមួយនឹងតារាកន្ទុយរបស់យើងបាទជាទម្លាប់នៅក្នុងកម្មវិធីរបស់យើងគឺតែងតារាកន្ទុយរបស់យើងគឺតែងតែផ្ដល់ភាពសប្បាយរីករាយចំពោះប្រិមត្តពីគុណរបស់យើងតាមរយៈបទចម្រៀងនឹងការកម្ដៅបាទបន្តែជឿជាក់ថាយើងប្រកាសជាបាននឹងគិតថាជឿរបស់ចម្រៀងណាមកបាត់ដើម្បីផ្ដល់ជូនភាពសប្បាយរីករាយចំពោះប្រិមត្តយើងហើយទេចា៎នេះខ្ញុំគិតថាកម្មវិធីនេះសប្បាយរីករាយដូចនេះនេះខ្ញុំបានជ្រើសរើសបទចម្រៀងបទហើយមានដើមកម្មវិការញាក់កម្មវិការញាក់បងចា៎ប៉ុន្តែមិនខ្លាំងទេបានមិនមែនទេបាទបានលោកពូចាំញាក់ទេបាទចាំញាក់ឡើងចាំជួយឡើងជាមួយខ្ញុំបាទអត់បញ្ហាព្រោះញាក់ញាក់អញ្ចឹងណាអារឿងរងមួយទៅជក់រងមួយទៅមុនក៏រងណាបានដូចតាមមកចុះសុំនាងណាបាទសុំជួយនាងបាទដល់ពីសុខឯងវិញបាទបាទលោកសេនីកញ្ញាប្រិមត្តគ្រូទស្សនជនជាទីគោរពមុននឹងឈានចូលដល់ភាពសប្បាយរីករាយរបស់តារាជនរបស់ជើងដែរនឹងដល់របស់ជើងរបស់ជើងនោះជួបជាមួយនឹង Hello Ozone ចា៎នេះខ្ញុំសូមអញ្ជើញអស់លោកលោកស្រីរីករាយជាមួយនឹងបាត់អញ្ជើញចូលចុះដល់ប្រឡាញ់ចា៎
ូមអរគុណជ្រាបបានពីរោះថាបាទអញ្ជើញចូលចាំបាទមិញនឹងព្រោះផងណានេះបាទខ្ញុំព្រោះតែកន្លែងមួយទេកន្លែងណាហើយហើយស្នើហាអើយបាទតែមកជិញទៅណាបាទអរគុណដែរព្រៃមកទស្សនិកជនជាទីមេត្រីកម្មវិធី Hello ចូលនឹងដល់ជូននូវភាពសប្បាយរីករាយចំពោះលោកជានិកញ្ញាព្រៃមកទស្សនិកជនរបស់យើងបាទគឺការសម្ដែងកាយវិការក៏ដូចជាការជ្រៀងជូនដល់ភាពសប្បាយរីករាយកម្មវិធី Hello អូសូនកម្មវិធីនេះគឺបានធ្វើការឧបត្ថម្ភពីទឹកបរិសុទ្ធអូសូនបាទទឹកផ្លែឈើជាអាបាទដូចជាម្សៅនិងរយ៉ាផងដែរហើយក៏ដូចជាហុងយូសញ្ញារូបទន្សាយរូបទន្សាយបាទជាប់បានយូរបាទដាក់បានច្រើនយូរផងបាទណាទៀតបាទលោកសេនីកញ្ញាប្រិមត្តគ្រូកូសេនីកជនជាទីគោរពប្រិមត្តកំពុងតាមដានស្ដាប់ពីទីមេត្រីហើយក៏មានម្សៅទឹករបស់គូប្រិមត្តបាទអរគុណច្រើនឥឡូវនេះប្រិមត្តរបស់យើងនឹងបានជម្រាបសួរពីមកតាមក្រៅទៅនេះកំពុងតាមបានដំណងហើយបាទជួបជាមួយនឹងដំណងដែររបស់តារាទទួលរបស់យើងអាចតែយ៉ាងណាចំពោះនៅទីនេះបាទសូមជម្រាបតារាសូមជំរាបសួរអ្នកបងប្អូនទស្សនិកជនទូទាំងខ្ញុំបាទមានចំណងមួយចង់ជួយទីផ្សារជីវិតរបស់អ្នកបងខ្ញុំមកធ្វើរហូតមកដល់អ្នកបងខ្លាយបានខ្លាយជាតារាជួយយើងដល់ល្បីប្រចាំទីផ្សារចាក់កម្ពុជាយើងថាតាំងគាត់បានឆ្លងកាត់ជីវិតមកមានជីវិតទីចាប់យ៉ាងណាខ្លះនេះខ្ញុំមកដល់ជួយមកដែរហើយបងក៏មកជួយទស្សនិកជនដែរកំពុងរងចាំតាមតាមទស្សនាអ្នកបងសូមអរគុណចា៎ខ្ញុំក៏សូមអរគុណបងប្អូនដែលបានជួយជំរុញនេះដល់បងការលំបាកគំរាមតែនេះខ្ញុំបានឆ្លងកាត់ច្រើនណាស់ការលំបាកដែលបានគំរាមបានបដិសិល្បករមួយរូបដែលមានកេរ្តិ៍ឈ្មោះនិងកេរ្តិ៍ក្រត់មកដែលគេបានស្គាល់ខ្លះខ្លះចា៎បើវាស្គាល់ច្រើនណាស់ស្គាល់ច្រើនតែម្ដងគឺមានការលំបាកការប្រឹងប្រែងតស៊ូព្យាយាមច្រើនណាស់ហើយការអត់ធ្មត់ពីដើមមានខ្ញុំបានចូលរៀននៅក្នុងសាលាគឺតាំងពីឆ្នាំ1979មកដល់ឆ្នាំ1980ខ្ញុំបានចូលទីពេលនោះទីខ្ញុំទីរបស់ពលពតគឺមានខ្វះខាតសពដែរយ៉ាងទាំងអស់គឺមានរបបតែកណាត់ស្លៀករុំខ្លួនយើងនៅតែតែម្ដងផងចាដូច្នេះហើយមានការលំបាកណាស់ចំនួននោះមានខ្ញុំរៀននៅក្នុងសាលាវិទ្យាសិល្បៈចិត្តសិល្បៈតែម្ដងចាហើយមានការតស៊ូពីពេលនោះមកមិនថាតែខ្ញុំបងប្អូនទាំងអស់គ្នាក៏មានការតស៊ូលំបាកពីពេលនោះមកដែរចា៎បាទហើយរហូតមកនេះខ្ញុំត្រូវប្រឹងប្រែងចូលទៅនៅក្នុងសាលាគេងបក់ញ៉ាំរួមរួមគ្នានៅក្នុងសាលាដើម្បីហាត់រៀននាងខ្ញុំត្រូវក្រោកពីយប់ដើម្បីធ្វើការផ្ទះហើយត្រូវដើរពីផ្ទះទៅសាលារៀនចប់ហើយត្រូវដើរពីសាលារៀនមកផ្ទះមានការតស៊ូច្រើនហើយនឹងយកឡើងនិយាយដើមត្រូវទៅសុំគ្រូហាត់នៅផ្ទះចាទៅហាត់នៅផ្ទះទៀតជួនទៅសុំគ្រូហាត់គ្រូមិនបានបានសង្ខាត់ផងគេយកបាត់ហើយគេយកបាត់ហើយចានៅក្មេងបាទពេញពេញជាតិខ្ញុំបាទចាហើយរហូតមករហូតបាននាងខ្ញុំចូលបានថតជាតារាភាពយន្តនេះក៏មានការលំបាកនៅក្នុងវិស័យភាពយន្តបានបែបទៀតព្រោះខ្ញុំប្រហែលរៀនសូត្រច្បាស់លាស់នៅក្នុងវិស័យភាពយន្តចាហើយរហូតមកនេះខ្ញុំបានឆ្លងកាត់ជីវិតកំព្រាឪពុកម្ដាយក៏ប៉ុន្តែនៅមានបងប្អូនយើងទាំងអស់ក៏ដូចជាខ្ញុំដែរជាច្រើនដែរលំបាកក្រោយមកនេះខ្ញុំបានជួបរៀបការជាមួយប្ដីរបស់នាងខ្ញុំចាហើយក៏ចាប់ប៉ុណ្្នឹងដែរបាទសម្រាប់ខ្ញុំអរគុណច្រើនប៉ុន្តែខ្ញុំសូមសួរថាពេលនេះសម្ដែងជាតារាភាពយន្តតើផលិតកម្មណាដែលហើយនឹងចូលថតមិនទៀតចាគឺផលិតកម្មវត្តភ្នំជាតិយន្តបាទវត្តភ្នំជាតិយន្តមានលោកលីទីបង្ហាញជាអ្នកតើដូចនៅលើទីខាងនេះនឹងបានដូចផងបាទសម្ដែងរឿងអីបាទចាគឺរឿងសមាជិកអង្គការបាទសមាជិកអរគុណច្រើនអរគុណច្រើនខ្ញុំចូលដល់សមាជិកទី1ទី2កម្មវិធីរបស់ខ្ញុំគឺប្រិមត្តរបស់ខ្ញុំទីមកតាមខាងក្រៅជំរាបសួរអ្នកបងទូលីតា
មិនដឹងថាកំឡុងនៅសិល្បករសិល្បករនីយើងមួយចំនួនច្រើនចង់ទៅសម្ដែងនៅអបរទេសហើយមិនព្រមត្រឡប់មកប្រទេសយើងវិញទេតើប្រសិនបាត់នៅក្រៅអ្នកបងបានចង់ទៅសម្ដែងនៅអបរទេសតើអ្នកបងត្រឡប់មកស្រុកខ្មែរយើងវិញដែរឬទេសូមអ្នកបងមកតែជួយស្រាវជ្រាវបំភ្លឺឲ្យមានក្រុមនិងក៏ដូចមិត្តទស្សនិកជនផងដែរសូមអរគុណសូមអរគុណដល់បងនៃមានខ្ញុំចំពោះកំណត់របស់ខ្ញុំខ្ញុំផ្ទាល់ខ្ញុំពុំដែរមានកំណត់ចង់រស់នៅបរទេសទេបាទទឹកបាត់ទៅបរទេសវិញបាទខ្ញុំទៅរំលឹកបានបាទបាយអូនខ្ញុំក៏ស្លាប់ឃើញតែយ៉ាងច្រើនហើយក៏មានបងប្អូនយើងទាំងអស់ខ្លះគេពេញចិត្តខ្លះមិនពេញចិត្តក៏ទៅតាមចិត្តរបស់គេតែចំពោះនេះខ្ញុំគឺនឹងខ្ញុំមិនដែរមានកំណត់រស់ចង់រស់នៅបរទេសទេចាតែខ្ញុំបានខ្លួនបណ្ដាលេងចូលចិត្តបណ្ដាលេងចាទៅសំដែងឬទៅធ្វើការងារតែរស់នៅនេះខ្ញុំមិនចូលចិត្តនោះទេមូលហេតុដែលខ្ញុំចិត្តថាតើទីក្នុងរបស់បងប្អូនតើពុកម្ដាយខ្ញុំអូនស្រីទីខ្លាំងខ្ញុំបានស្លាប់នៅក្នុងរបស់បងប្អូនគឺនៅទឹកដីចាមកកើតមកលើទឹកដីនេះហើយសម្រាប់បាត់បង់ជីវិតនៅទឹកដីវិញដូច្នេះនេះខ្ញុំគិតថាមានខ្ញុំក៏ចង់ស្លាប់ទៅវិញនៅទឹកដីដែរដើម្បីជួបជុំជាមួយគាត់ទៅហើយដើម្បីនិយាយថាចិត្តដែលរងចាំចង់ជួបស្លាប់ទៅក៏ចង់ជួបវាបានដែលទឹកដីនឹងទៅគឺនេះខ្ញុំមានកម្រិតប៉ុណ្ណឹងมันមានកម្រិតទឹកទៀតទីអស់នេះទៅគូគេទេបាទអរគុណច្រើនបាទជួយដល់សម្ដីទី3នេះទី3ដែរមកកម្មវិធីរបស់យើងបាទសម្បត្តិជាវណ្ណាជាសិល្បៈបងថ្មីក្រុមជំនួយទួអ្នកបងសិល្បៈជីវិតាខ្ញុំឆ្លងលើអ្នកបងមានប្រតាំងចាប់ពីអ្នកបងចូលខ្លួនជាតារាជំនួយក្នុងកម្មវិធី Hello លោកមន្តថាអ្នកបងនៅលោកខៃប្រសិនស្គាល់ពំសំរួមតុកតុកនឹងគ្នាជាយូរមកហើយដោយមិនអាចបោះបង់គ្នាចោលបានឡើយតែនៅហេតុអីបានជាអ្នកបងតែត្រូវគ្នាដែរខ្ញុំសូមឲ្យអ្នកបងបញ្ជាក់ប្រាប់ខ្ញុំក៏ដូចជាទស្សនិកជនដែលទៅទៀតបានជឿផងដែរបាទសូមអរគុណមិនទៅបើជុំគ្នាឥឡូវមកចែកផ្លូវគ្នាដែរបាទផ្លូវមុនអាលក្ខគឺគុំតឹងបាទខ្ញុំក៏សូមអរគុណដែររឿងបញ្ហានេះខ្ញុំនឹងលោកខៃប្រសិទ្ធដែរពីដីដើមឡើយនេះខ្ញុំសម្ដែងទឹកថានឹងបែកបាក់គ្នាទេអ្វីដែលខ្ញុំសូមមើលឃើញក៏ដូចជាតែបងប្អូនខ្ញុំខ្ញុំត្រូវបានខ្ញុំខ្ញុំមិនអាចគិតថាគាត់ច្បាស់បោះបង់ខ្ញុំទេទៅអត់ទេតែខ្ញុំត្រូវច្បាស់ដល់ពេលខ្ញុំជាមួយគាត់ទៀតខ្ញុំគិតពីដើមឡើយថាខ្ញុំមិនបាត់បង់គាត់ទេហើយខ្ញុំរស់នៅជាមួយគ្នាតែពេលវាមានកាលៈទេសៈខ្ញុំត្រូវបាត់បង់គាត់ទៅទៀតនេះក៏ជារឿងដែលខ្ញុំមើលមិនឃើញខ្ញុំមិនអាចដឹងបានហើយនឹងអ្វីដែរដែលវាត្រូវការទៅខាងមុខទៀតគឺខ្ញុំអត់ដឹងដែរដូច្នេះហើយត្រង់នេះហើយគឺខ្ញុំសូមជម្រាបថាពីដើមឡើយយើងរស់នៅជាមួយគ្នាខ្ញុំឆ្នាំមកហើយអ្នកខ្ញុំជាយាមរក្សាអ្នកខ្ញុំចង់ច្រើនទេអ្នកណាទៅចង់មានការបែកបាក់គ្នាគ្មានណាម្នាក់ចង់ឲ្យខ្ញុំយល់បងប្អូនលោកខាងនេះក៏ដូចជាបងប្អូនទាំងអស់គុណទាំងអ្នកទាំងអស់ក៏ដូចជាមានខ្ញុំតើមានខ្ញុំមិនដែរចង់បែកបាក់ទេក៏ប៉ុន្តែអ្វីដែលយើងរស់នៅបានជារស់ត្រង់ណាស់ត្រង់សម័យកាលនេះដំណាក់កាលនេះគឺយើងខ្ញុំយល់ថាត្រូវទៅគឺខ្ញុំអត់ដឹងតែសម័យនេះហើយគឺគេមិនដែរត្រង់អ្វីត្រង់រហូតដល់ថ្ងៃខ្លាំងទេបាទបាទបាទគឺមានទេត្រង់នៅជាមួយគ្នាមិនកើតត្រូវការស្បែកផ្លូវគ្នារស់ជីវិតកសាងជីវិតថ្មីរៀងខ្លួនបាទបាទនេះជាយោបល់របស់ខ្ញុំខ្ញុំតែខ្ញុំសូមជម្រាបដល់គូរចាស់នឹងជឿតែខំតែប៉ុននេះគឺនេះខ្ញុំមិនដែលមានកម្រិតគុណចាំបែកទេចា៎តែអ្នកតាមបានរស់នៅជាមួយគ្នាចា៎ខ្ញុំសូមចាប់ពីគូបាទព្រោះមិនថាមិនមានទឹកហើយទៅចែកទៅដាក់ចាប់តាំងពីក្នុងតែមកចា៎គឺនេះខ្ញុំបាទនេះគឺចំណាយកូនមួយកូននៅតែមិនដែរទៅ
ចាគឺនៅនាងខ្ញុំអូបាទកូនតាមរាយតារាមកត្រងហើយនាងកថានឹងរៀបចំចំណាយជីវិតសម្រាប់បច្ចុប្បន្នអនាគតបានជាដំណើរទៅចានាងខ្ញុំនឹងខិតខំរៀបចំដំណើរអនាគតរបស់ជីវិតរបស់នាងខ្ញុំកូនប្រុសរបស់នាងខ្ញុំហើយនឹងបងប្អូនដែលពឹងសង្ឃឹមនៅលើខ្លួននាងខ្ញុំសំខាន់គឺកូនប្រុសខ្ញុំខាងបងប្អូនដែលជួយគេបាននាងខ្ញុំនឹងខិតខំធ្វើការងារអ្វីដើម្បីអនាគតរបស់កូនខ្ញុំដោយកុំឲ្យគេធៀបឬកុំឲ្យកូនខ្ញុំលំខ្លាំងជាមួយនាងខ្ញុំទៀតបាទបាទអរគុណបាទខ្ញុំសូមគោរពតាមបានដែលរកជីវិតខ្ញុំមួយតាមប្រកាសបានរីកនេះក៏ខ្ញុំជួបបានយកតាមបានដែរក៏ឡើងចូលសំណួរទូទៅបាទមិនដឹងអរគុណបងប្អូនទស្សនិកជនទាំងអស់ខ្ញុំតាមនៅសូមជម្រាបជូនបងចាចាខ្ញុំបានថាចំណងដៃរវាងបងនិងលោកខៃសុខិតបានបន្តទុកនៅបាត់មួយចាតើខ្ញុំចង់បង្ហាញទៅក្នុងអនាគតទៅអ្នកបងអត់បាត់បងអ្នកបងដែលលោកវិខៃដែលមកដល់កំពុងតដើមដល់វិស័យចាំសមាជិកទីជំនុំចាំអ្នកបងរៀបរាប់បញ្ហារបស់នេះដល់នាងខ្ញុំក៏ដោយទីជំនុំមកកំពុងតតាមបានទស្សនានៅតាមទូរទស្សន៍ហើយបានដឹងថានៅសាខាអរគុណបងសូមអរគុណត្រីនាងខ្ញុំនៅលើបတ်មួយដែលទីចំណងដៃនាងខ្ញុំពុំដែលទៅទីអរទៅលើចំណងចំណុចចិត្តរបស់គេទេបើថាគេមានចំណុចចិត្តទៅខាងអីនាងខ្ញុំនៅតាមនៅនៅខាងខាងរួមមុខរបរទាំងអស់គឺគ្មានខុសទៀតទេចាយើងអាចធ្វើបានទាំងអស់ដូច្នេះហើយបើគេចូលចិត្តធ្វើអីនាងខ្ញុំនឹងឲ្យគេធ្វើបាទបើសិនជាមានវិស័យមកខាងសិល្បៈទៀតសិល្បៈបាទនាងខ្ញុំនឹងឲ្យធ្វើសិល្បៈទៀតចាជាតាមយ៉ាងនៃចៅកុំមកបាទបាទចាអរគុណបាទបាទអានិមិត្តមួយបាទគ្រៀបតែច្បាស់ហើយហើយនេះគឺទៅដល់ប្រិមិត្តរបស់យើងមកខាងខាងក្រៅមកដល់ក៏គឺជាមូលសំខាន់ទីបាត់នេះនៅតាមអញ្ចឹងមកទៅគឺគុនជំនឿពីអ្នកបងទៅទីកាត្រង់ពីអ្នកបងមានថៃបាត់បានដល់មកដល់ទៅម្លាយទាំងក្រៅបានន័យថាបងប្អូនរបស់អ្នកបងបានន័យថាបងប្អូនរបស់បងនៅប្រមាណថាមានបរិសុទ្ធណាស់ចូលមកគុនថៃអាចារ្យដំបងរបស់អ្នកបងខាងថ្មីខាងបងគិតយ៉ាងណាគុនអ្នកបងនៃការបោះយាយស្ដាប់ខ្ញុំបានទៅជួបជួបរបស់គុនបានជួបផងសម្រាប់គុនបានជីវិតក្របេះដូងអានឹងជួយចូលសាច់រឿងសបាយវិញចាបាទនេះខ្ញុំសប្តាហ៍ថ្ងៃនេះគឺពេលដែលនេះខ្ញុំបានបែកចែកផ្លូវគ្នាជាមួយនឹងលោកខៃប្រសិទ្ធនេះខ្ញុំនៅបេះដូងទំនេរស្អាតស្អាតចាស្អាតគេថាអន្តិមិញបានចង់ចូលស្បៃហ្មងអន្តិមិញចង់ចូលស្បៃហើយខ្ញុំជួយគេមកទួខ្ញុំនាងខ្ញុំមាននិស័យទៅឬក៏ត្រូវធ្វើយ៉ាងម៉េចទៀតចាបើស្រឡាញ់អ្នកនាងហើយគឺអត់ទៅតាអរកូនចាបើស្រឡាញ់អាម៉ែអូនកូនទុកឯណាហើយយ៉ាងម៉េចទៅពិបាកទេខ្ញុំនិយាយតាមតាមទេចាហើយគេពិសេសគេស្រឡាញ់ដល់បងប្រុសនាងខ្ញុំពិសេសបំផុតគឺនាងខ្ញុំអត់តាន់គិតថាយ៉ាងម៉េចទេក៏ប៉ុន្តែនិយាយទៅវិញទៅខាងមុខអត់ដឹងនៅប្រទេសនេះនាងខ្ញុំនៅបាទគឺថាបងប្អូនមកតែកំហមកដែរມັນស្ទាន់ខ្មៅរលទេអរគុណច្រើនចំពោះការជម្រាបជូនរបស់ពលានេះព្រៃមិត្តយើងប្រហែលអ្នកមកហើយបាទ5អ្នកហើយ5អ្នកហើយបាទបាទនេះក្នុងព្រៃមិត្តរបស់យើងជម្រាបជូនអ្នកបងខ្ញុំសេរីរតសប្តាហ៍នេះខ្ញុំដឹងថាអ្នកបងនិងលោកខៃប្រសិទ្ធមានការសិក្សាគ្នាហើយលោកលឺជាសាធារណៈចុះបើថ្ងៃក្រោយលោកខៃប្រសិទ្ធសូមរៀបការជាមួយនឹងអ្នកបងជាលើកទី2នោះតើអ្នកបងគិតយ៉ាងម៉េចដែរចា៎សូមអរគុណចា៎ខ្ញុំសាយឈ្មោះថ្ងៃក្រោយហ្នឹងយើងបាយព្រឹកនេះហើយប្រាប់ថ្ងៃក្រោយមកទៀតមកសូមរៀបការសូមរៀបការជាមួយម្ដងទៀតពេលយ៉ាងណាដែរទៅបានចា៎សូមអរគុណដូចនាងខ្ញុំបានជម្រាបហើយថាពេលវេលាខាងមុខគឺនាងខ្ញុំពុំអាចដឹង
សូម្បីតែមួយចម្រៀងឬពីរចម្រៀងតែមុខក៏យើងក៏បានដែរចឹងបាទចាក៏ប៉ុន្តែសម្រាប់ចិត្តនាងខ្ញុំមួយពេលនេះគឺនាងខ្ញុំតែងតែគិតថាអ្វីដែលយើងគឺថាយើងមិនអាចស្រឡាញ់ជាលោកទី2ចំពោះអ្នកដែលយើងបានស្អប់ម្ដងនោះហើយយើងមិនអាចស្រឡាញ់ជាលោកទី2ចំពោះមនុស្សដែលយើងបានស្អប់ម្ដងបានស្អប់ទៅហើយចា៎ក៏ប៉ុន្តែនាងខ្ញុំនឹងខំព្យាយាមហើយនាងខ្ញុំខំព្យាយាមហើយនាងខ្ញុំខំបើកភ្នែកសម្លឹងមើលទៅរូបគាត់បាទចា៎មើលមើលដល់ឃើញចា៎ហើយនឹងខំព្យាយាមចា៎ហើយនឹងខំព្យាយាមចា៎អរគុណច្រើនដល់ប្រិយមិត្តគ្រូទាំងជនទីទៅអរហើយបងបានកម្មវិធីនេះគឺបានទទួលការឧបត្ថម្ភពីក្រុមហ៊ុនទឹកបរិសុទ្ធអូរូសូណាបាទទឹកថៃជឿស្រស់ជាអបបាទអរគុណច្រើនភាពសម័យវិញនឹងផ្ដល់ជូនលោកអ្នកនៅពេលបន្តិចទៀតនេះតាមរយៈតារាកម្មវិធីរបស់យើងគឺមនុស្សគឺគឺការបាទសង្ឃឹមថាដល់យើងប្រកបជានិមិត្តរបស់ជំនឿណាមួយបាត់ទៀតព្រោះថាជាតារាជំនឿណាជាតារាពីវិញមកទៅវិញទៅចា៎នេះខ្ញុំមានបាត់ជឿចិត្តអូនចុះសមិនសុខជឿចិត្តអូជឿចិត្តអូនចុះកុំឲ្យថាអូនបែកមានថ្មីណាបាទអញ្ចឹងមុននឹងមានដើម្បីដល់ទីសម្បានយើងចំពោះទីមកទស្សនកម្មរបស់ខ្ញុំជួបជាមួយជួបនៅអរខំកម្មវិធីមួយផ្លែសំហេឡូអូកុំប្រាកថ្មីមកបងបាទអរគុណប្រាបានគ្រូណាសូមជួយអង្គុយផងដែរជួយមក
បាទលោកសេនីងកញ្ញាប្រិមត្តគ្រូទស្សនិកជនទីទីក្រុងគាត់ជាក្នុងក្របពេលនេះខ្ញុំបានសូមមានទទួលសូមជម្រាបជូនដល់ប្រិមត្តគ្រូទស្សនិកជនដែលបានជាថាបើសិនជាលោកសេនីងកញ្ញានឹងប្រិមត្តមានចំណាប់អារម្មណ៍បាទអាចអញ្ជើញទូរស័ព្ទមកកាន់លេខ366523 366524ដើម្បីចូលរួមសម្ដែងការលោកសេនីងកញ្ញាប្រិមត្តតែកំពុងតាមដានស្ថានភាព FM 103 MHz ក៏ប្រហែលជាកំពុងតែជាយឺតនឹងត្រៀមលក្ខណៈនឹងជាស្រេចហើយនៅទីក្នុងការជួបទូរស័ព្ទមកកាន់កម្មវិធី Hello សូមជម្រាបលាបាទពេលនេះសូមអនុញ្ញាតបាទសូមអនុញ្ញាតតែម្ដងបាទតែចូលចិត្តក្នុងកម្មវិធី Hello Ozone បាទមួយត្រីមួយត្រីប្រហែលឆ្នាំហើយបាទចាខ្ញុំអាយុ30អូ30ហើយបងស្រីចែទៅចែទៅចឹងសំបានមួយដែរបាទជួយបាទចាមួយបាទដែរពោះធាធាចាបាទស្អីធាបាទតែធាតែធាបាទអាយុប្រហែល30ឆ្នាំមិញ30គត់បាទ30ពីហើយផ្ទះនៅម្ដងណាផ្ទះនៅណាបាទផ្ទះនៅស្ទុកទេផងស្ទុកទេផងសង្កាត់ណាបាទចាសង្កាត់ណាសង្កាត់ទួកកបាទរត់ផ្ទះលេខប្រហែលផ្ទះផ្ទះលេខ77ផ្ទះលេខ77ហូចមានទូរស័ព្ទនៅទីនេះចាលេខទូរស័ព្ទនេះលេខទូរស័ព្ទប្រហែលដែរលេខទូរស័ព្ទនេះប្រហែលបាទលើ100ចាបាទអបបាផងអបបាលេខទៅគួយទូរស័ព្ទទេមកលេខប្រហែលណា363បាទ363បានទៀត126អរគុណច្រើនអរគុណច្រើនដល់ពេលនេះអញ្ចឹងសូមអ្នកនាងអ្នកនាងចែកអ្នកនាងគួយថាទីយកពន្ធមាសពុនជីក្នុងផ្លាក់ដែលមានបាទអូសូអូសូបាទឈៀអាប់ឈៀអាប់បាទម្សៅមុងរយាផងយួរមានគុណភាពល្អពិសេសសម្រាប់រុកចំសាយសាយបាទហើយនឹងម្សៅអឺទឹកដោះគោដោះគោដូចមិនដូចមិនបាទបន្តានៅពេលនេះនឹងជ្រើសនឹងបាទជ្រើសរើសដាក់76បាទចាទាំងបាទទឹកផ្លែឈើនោះទឹកផ្លែឈើឈៀអាប់ហ៎ចាចាបាទទឹកផ្លែឈើឈៀអាប់បាទអរគុណច្រើនមួយបាទអរគុណច្រើនមកទៀតចាំណាបាទចាំខ្លួនយើងតែមាននៅក្នុងតាខ្ញុំមិនចាំបានប្រាប់ទេអឺប្រិមត្តយើងជាបន្តទៀតសិនប្រិមត្តយើងម្នាក់ទៀតបាទដូចបន្តមកបាទមិនតន់ចេញមកដល់ទេបាទកំពុងតែជាយាមហើយបាទបាទសូមជួយមកទៅហូនចូលលេខ366 524 21 523បាទសូមជួយទៅចូលមកបាទនៅទីនេះកញ្ញាប្រិមត្តគ្រូទស្សនិកជនជាទីគោរពបាទជានៅក្នុងគណៈនេះក៏បានទទួលជំរាបជូនឲ្យប្រិមត្តបានជួបថារៀងរាល់សប្តាហ៍នៅថ្ងៃសុក្របាទសម្រាប់កម្មវិធី Hello Ozone ចាប់ពីម៉ោង6ដល់ម៉ោង6ទៅហូតដល់ម៉ោង8បាទណាលោកអ្នកនឹងបានរីករាយកំសាន្តជាមួយនឹងកម្មវិធីបាទសាយរបស់ YouTube FM 103 MHz ថាមកទូទាំងនេះបាទឥឡូវនេះប្រិមត្តរបស់ជើងតែជាកំពុងតែបង្ហាត់ក្នុងចំណោមដែរកម្មវិធីរបស់ជើងហើយបាទអូបាទខាងខាងនេះទៅនិយាយបាទ Hello Hello ជំរាបសួរពូបាទ Hello អីបាទ Hello Ozone បាទ Ozone Hello Ozone เนาะបាទថា Hello ជំរាបសួរ Hello Ozone เนาะបាទអរគុណច្រើនអរគុណបងបងបាទបាទនេះគឺទីនេះមានមកខាងបែកខណ្ឌរីបាទបាទគាត់ជួយយើងមិនតបានចូលឡើយគាត់ថាជិះកុំយាមបាទសុំសួរឈ្មោះផងតែឈ្មោះអីទៅទៅបានមានខ្ញុំឈ្មោះប្រណៃបានឈ្មោះអីបានប្រណៃចរណៃប្រណៃបានប្រណៃប្រណៃប្រណៃបានឈ្មោះប្រណៃបានស្អីប្រណៃបានប្រណៃទៅត្រាប្រណៃលោកពូត្រាប្រណៃចាំប្រណៃបានប្រណៃបានធ្វើការនៅណាដែរបានធ្វើការណាក់ត្រយ៉ាអីកំបោលលោកពូណាក់ត្រយ៉ាអីត្រយ៉ាអីកំបោលបាទអាយុប្រហែលហើយបាទអាយុ20ឆ្នាំអាយុ20ឆ្នាំហើយគួយស្រីអាយុ20ឆ្នាំហើយផ្ទះនៅណាផ្ទះបាទផ្ទះនៅ
ទៅនេះប្រហែលបាទនៃណានៃសង្កាត់ទួលទំពុំ2ទូទំពុំទំពុំ2ផ្ទះលេខប្រហែលអត់មាននៃសង្កាត់ទួលអត់មានលេខទេទៅហូនលេខប្រហែលបាទ15 83 83 2030 2030បាទច្រើនបងប្អូនច្រើនតែទឹកស្រីចាំទីជឿនវត្តពីក្រុមហ្នឹងបាទអូនសូនមកយើងខ្លាមួយនឹងចាំទីណាបាទមួយខ្លាបាទជឿជឿអូសូនបាទឆែអាប់អាប់មួយនៅមួយបាទបងយ៉ាបាទថង់ផ្លាស្ទិកបាទបាទអឺបាទខ្ញុំមកមកជាអាប់មានហើយឆែអាប់គឺប្រិមិត្តរបស់យើងបានជឿរឿងជួងហើយឥឡូវនេះតើអ្នករៀងជឿរឿងជួងខ្លាមួយណាដែរបាទម៉ូលេយ៉ាតើម៉ូលេយ៉ាបាទម៉ូលេយ៉ាបាទគុណច្រើនបាទអញ្ចឹងគួរស្រីត្រៀមលក្ខណៈចាំមើលបើគួរស្រីបានអីបាទយើងមានគេមកបើបានជួបគួរស្រីយ៉ាងខ្លះអីមួយមួយប្រកបជាមានជួបក៏ប៉ុន្តែរង្វាន់ដែលធំជាងគេគឺមានចំនួន4ជើងជីបាទតើតែជាលោកពូបានទទួលហើយបានខ្ញុំវិញអរគុណច្រើនដល់នេះដល់អតិជនជួបប្រិមត្តជើងមកជួបទៀតបាទអូពីហើយបាទហេឡូហេឡូហេឡូមានសួរបាទមានសួរបាទហេឡូអីបាទហេឡូអីបាទណៃទៅវិញទៅមកបាទសម័យសម័យបានទេអូយស្លាយទៅស្លាយផងដែរបាទហើយប្រិមត្តជួបទាំងជួបមិនអាចតាមជួប83អាចជួយជួបតាមកម្មនេះ3665233 3665233បាទសូមទទួលបាទហេឡូណាហេឡូអូសូនតាអូហេឡូណាសូនតាច្បាស់ទេយោអាចទៅពេកវិញជឿតាមបានពីតាមទីហេឡូអូសូនត្រេកហេតុគេមែនបាទបាទសូមសួរលោកផងដែរលោកអាយុប៉ុន្មានឆ្នាំហើយបាទបាទខ្ញុំអាយុ24បាទ24ឆ្នាំហើយឈ្មោះអីដែរបាទបាទឈ្មោះអីបាទទៅតាមលៀងខ្ញុំគេហៅបរោះលេងកាបាទបាទឈ្មោះអីបាទសេកួតអេងសេកួតសេងហួតសេងអួតបាទអរគុណច្រើនលោកវួតអើលោកវួតទៅពេលនេះមានអឺលោកកថានឹងជឿយកខ្លាមួយណាបាទចាំបាទអូសូនមានម៉េចបាទខំផ្លាស្ទិកសញ្ញារੂទុនសាយអូសូនបាទខ្ញុំគិតថាយកអូសូនបាទអូសូនអូសូនមួយណាបាទអូសូនមួយណាបាទខាងលើខាងក្រោមអាខោហើយអូនខាងក្រោមបាទអរគុណច្រើនបាទអរគុណអរគុណស្រីសម័យខ្មោចគ្រប់ពីយូរយើងនឹងចាប់តាមបាទឡាមករង្វាន់ជូនដល់អរគុណស្រីទីណាបាទអូខេយើងចាប់តាមប្រិមត្តជូនជាទីគោរពបាទសូមសួរតបអូនអតិថិជនក្នុងណាតើលេខប៉ុន្មានបាទតែខ្ញុំលេខ50បាទតែលេខ50បាទផ្លូវលេខ240ខាងក្រោយវាងបាទបាទតេឡេហ្វូនតេឡេហ្វូន2191125បាទ2151 2195 បាទអរគុណច្រើនមានអ្វីដើម្បីជម្រាបសួរដល់តារាកិត្តិយសរបស់យើងទេបាទទីចុងក្រោយដើម្បីផ្ដល់ជូនដល់លោកផងដែរបាទបាទមានទេសូមនិយាយដល់ទីបាទអត់បានលោកមានអ្វីដើម្បីជម្រាបសួរតារាកិត្តិយសរបស់យើងទេខ្ញុំមានបាទមានអ្វីទៅលោកខ្ញុំចង់សួរថាអ្នកបងពីសិទ្ធិលិកាបាទបាទគាត់សុខសប្បាយជាទេបាទអូសុខសុខបាទខ្ញុំមកទៅសុខសប្បាយជាទេតែមកជាលើកទី2ដែលខ្ញុំបាននិយាយតជាមួយធ្វើតាមរយៈទូរស័ព្ទនិងមើលតាមបាទជាមួយអ្នកបងបាទចាអរគុណណាដែលបានសួរអរខ្ញុំសុខសប្បាយជាទេហើយលោកសុខសប្បាយដែរអឺហៅខ្ញុំប្អូនបានហើយអូនណាអូនបាទប្អូនសុខសប្បាយជាធម្មតាទេបាទចាហើយអត់មានអីទៀតទេអរគុណអរគុណណាបាទជម្រាបលាណាបាទសុខសប្បាយល្អបាទបាទអរគុណច្រើនអញ្ចឹងមកជិះចាប់តើបាទចាប់តើបាទបាទចាំបាទមកជួយយើងចាប់តើបាទនិមន្តបាទបាទខ្ញុំចង់អនុញ្ញាតមកពីអូសូនមុនមកអូសូនមុនណាបាទអូខេអូខេបាទបាទ
ะเลมุนตายมันตอนจบละมันตอนจบละโอ้โหโอเคป่ะป้าประตอประตอบบาบาไม่หุ่นทางดังหมุนบาโอ้ยไปไม่ไปยับจมลุกไปแกที่ไทยบาเอาเป็นคุณทานอ่ะเศร้าตะบุญจังเยอะเต้แต่เดี๋ยวไม่หุ่นที่นักลงลูกบาปูนจีนึงนึงทองในเวงออกมาเนี่ยเจ๊อ่าเจ๊มากุยมันประมาณเนี่ยประมาณวันเจ๊วันเจ๊ตึกสักหนึ่งมือต่อไปเกี่ยวเกี่ยวเนี่ยจังหวะผ่านคุณบ้านต่อมาจับไปเจ๊แก่บ้าจมนูจูนวันตะไคร้เชิญแช่อาบบ้าผมเปิลแก่โตผมเปิลแก่ขอบคุณครับมาแช่อาบแช่อาบโอ้จุ่มตาตาฟูกันจอบจนวนหวยแก่หวยแก่มาขอบคุณครับมาแช่อาบตาตมุดแกงเกียรติบ้านเราไม่ต้องโอ้จุ่มตาตาฟูตาฟูจนวนหวยแก่หวยแก xung chơi luôn xem những cái nhà đồng phim vật bạc chơi riêng việc mấy tiết ba vị xem được không cầm chỉ được bỏ chơi và thật thay ní phim vật bỏ chơi cứ mình bán được chùa đồng quan miết luôn chi cũng không có tiền bỏ thật nó còn đau tiền còn mà đau tiền một đó ta hết mang từ chùa chỉ tập thay chơi mà tự tức bôi phật cho luôn là vẫn ok hay nó mà tôi thấy được bao nhiêu phần mà sao tự bảo cô không tài mà complete mà chung cuộc mà phim vật bỏ chơi bán sai cơ nên sụn nụ ở mảnh mới cứ ai cũng chơi một căn thành một trụ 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 ยังนิ่งก็ทานน้ำเชื่อมบอสเรียมวยหนาได้เชื่อมอะไรบ้างยังเชื่อมกระเชียงบานเชื่อบอสเรียมจูนเออเหมือนจับการวิธีนี่คือเอาสบายบานสบายบอสบันกระมงจ้าโอ้โหกระมงกระมงมาสบันกระมงจากนานุ้งเต้บ้านสบันเคยเต้สบันกระมงนุ้งอ๋อดิฉันส่งเชื่อบานก็มันได้ก็นึกชุดจูนเออส่งเรียงกระบอกเรียงเออมาทำการวิธีกระบอกเชื่อมบ้านฮัลโหลโอ้โหนู่นมามันโตมันหา
ាសូមអរគុណបាទអរគុណប្រាសុខមិនក្រមុំបាទដូចជានេះកញ្ញាប្រិមត្តគ្រូទស្សនិកជនជាទីមេត្រីបាទនៅពេលនេះកម្មវិធីយើងក៏មានរង្វាន់អនុស្សាវរីយ៍ជូនចំពោះអ្នកនាងផងដែរបាទបាទជូនដល់ពលរដ្ឋក្នុងកម្មវិធីនេះដែលមានចូលមកដើម្បីបម្រើអរលោកឧត្តមឲ្យស្មើក្នុងករណីនេះហើយនឹងទាំងជីវប្រវត្តិនិងអ្នកស្ដាប់ក៏សមានទៅរួមក្នុងមានផងដែរបាទជំរាបវត្តក្រុមហ៊ុនដែល Hello Ozone ជួយបានបាទអរគុណខ្លាំងបាទខ្ញុំសូមថ្លែងអរគុណដល់ម្ចាស់ក្រុមហ៊ុន Ozone ហើយនឹងម្ចាស់ក្រុមហ៊ុនមកលោកយ៉ាដែលបានផ្ដល់ជារង្វាន់ទាំងអស់នេះម្ដងខ្ញុំមានខ្ញុំសូមថ្លែងអរគុណយ៉ាងជ្រាលជ្រៅហើយសូមឲ្យដំណើរការក្រុមហ៊ុនរបស់លោកនេះមានដំណើរការកាន់តែល្អហើយប្រសើរជាងនេះទៅទៀតបាទខ្ញុំបាទអរគុណយើងជាតិចាប់បន្តហើយខ្ញុំមិនចាប់ខ្ញុំមកសូមជម្រាបជូនមកអរលោកឧត្តមថារឿងរាល់ថ្ងៃសុខខ្ញុំមានខ្សែបន្តផ្ទាល់នៅលើអូសូនបាទសូមអរគុណតាម FM 103នៃកម្រិតទីផងបើចឹងមិនចាប់ខ្ញុំមកទៅទៅប្រជ័យជួបដល់សម្ដេចលោកជំទាវអាយដាមអ្នកអញ្ញាបាទបាទសូមជម្រាបសួរសម្ដេចលោកជំទាវអាយដាមអ្នកអញ្ញាអស់លោកលោកត្រីព្រមទាំងមិត្តទូរទស្សន៍ព្រឹកជំទាវត្រូវបាទសប្តាហ៍នេះគឺយើងជួបជាថ្មីទៀតហើយគឺជួបក្នុងកម្មវិធីវិស្វកម្មដែរក៏ប៉ុន្តែមិនជួបរាជរដ្ឋាភិបាលគឺមកទៅសូមជួបជុំមកអរលោកស្រីកម្មាគឺអ្នកអបធម្មកម្មវិធីវិស្វកម្មដែរនៅក្នុងរដ្ឋត្រីនេះមានព្រឹកស្ចលសញ្ញាមួយដែរនេះប្រព័ន្ធនេះបាទដោយអរលោកស្រីមានព្រឹកស្ចលម្ដងដាក់ជាប់នៅខ្លួននេះបង្កើតជំនឿព្រឹកជំនឿបច្ចៈមិត្តម្នាក់ដើរតាមខ្លួនដែរដូចជាក្បាលវិលមុខបាទជាងលៀបព្រៀងគឺបាត់ព្រៀងរត់រើបាទហើយនឹងមានបាទនៅទៅបងប្អូនហេងសមណារាមើលទៅដូចជាភ្នែកមិនធំជាងខ្ញុំប៉ុន្មានទេអត់ទីសោះបាទភ្នែកធំជាងខ្ញុំដែរបានថាលោកលោកកុលកំហងតែខ្ញុំបាទថាដែរបាទបាទអរគុណច្រើនអឺសូមសួរបងប្អូនផងដែរបងប្អូននឹងចូលក្នុងកម្មវិធីវិស្វកម្មចាំបានយូរតាំងមានចរិតបរិមិត្តអត់ណាមានសម្រាប់បានថារំខោទីយូរណាបានថាលោកតោះម្ដងអរគុណច្រើនភ្នែកមិនទីសោះខ្ញុំទៅបាយទៅថាគឺតាមតាខ្ញុំណាយើងលោកកុលដែរបាទតែនៅយើងទៅមកគឺថាធម្មជាតិប្រកាសហើយគឺចឹងបាទតែយើងកែទៅវាខុសទម្រង់បាទបាទបាទជាធម្មនេះបាទតើតើយើងម្នាក់ម្នាក់យើងចេះចង់ស្អាតចឹងហើយមិនចង់ឲ្យផ្នែកយើងទូកើតមកហើយយើងចង់ឲ្យផ្នែកយើងធំរូបរាងយើងស្អាតណាមុខយើងក៏ស្អាតរាងយើងក៏ស្អាតមិនចង់ចឹងទេប៉ុន្តែនេះគឺថាព្រមលិខិតអាចារ្យមកថាឥឡូវអ្នកឯងត្រូវទៀតដូចជាលោកតាលោកតាយើងទៀតទៀតទៅកម្រិតថាណាហើយដូចជាទៀតទៀតទៅអត់គេមកពោះទៅស្លាស់ទៅផ្នែកទូទូទៅវិញអាខាជីវិតជាអ្នកសិល្បៈកម្លាំងនៅនៅហូបដូចជាបងអំសូមថាខាងសិល្បៈចម្រៀងនេះហ្នឹងបាទអរគុណច្រើនសុខណាស់ណាបាទនៅព្រៃវែងនៅព្រៃវែងមានបងប្អូនមកអ្នកដែរបាទ3នាក់បាទបាទចុះពុកម្ដាយគាត់រស់នៅព្រំពេញគាត់នៅបាទរស់នៅព្រំពេញរស់នៅព្រំពេញម្ដងគាត់គាត់នៅទៅពីអ្នកណាទៅពីអ្នកណាអរគុណច្រើនសំឡេងណាដូចចម្លែកខ្ញុំអរសាធម្មតាគឺពុកអត់មានទេបាទបាទទៅហើយអរគុណច្រើនប៉ុន្តែសុខថ្ងៃថតជាកសែត CD ផងអត់ទេបាទតែសុខថ្ងៃថតទៅតាមពីមុនទៅអុកសេលីហើយទៅមកវិញអត់តែបានថតរាល់រាល់ទេបាទហើយសុំសួរបងប្អូនបាទអូនចង់អាជីពជាអ្នកជំនាញតាំងឆ្នាំណាបាទអឺឆ្នាំ94តាំងឆ្នាំ94ណាបាទគឺថា34ឆ្នាំហើយណាអញ្ចឹងតើបាត់អ្វីដែលបងអូនជួយជួយដូចថាចង់ណាឲ្យបងអូនថាបងអូនមកជាអ្នកចម្រៀងអ្នកចម្រៀងនេះក៏បញ្ចេញជាសម្លេងតិចបងអូនជឿថាបងប្រកាសជាអ្នកចម្រៀងមែនអញ្ចឹងបងអូនដាក់បាត់អីបើបាត់ដើម្បីគោកងមកគោកមកអូតែខ្ញុំជួយចិត្តគោកវិញមកតែបាទយើងតែក្នុងពេលនេះមានការគោះស្ទងណាសូមអស់លោកលោកស្រីនៅកញ្ញាទស្សនជនអស់បាទពេកទៅផងទីលោកស្ទើរបាទព្រោះថាបាទព្រោះថាវាមិនទៅសុខភាពមិនទៅល្អបាទបាទបាទយើងបាត់ណាចាស់ចិត្តថ្មីមក clear ដើម្បីជួយបាទចាស់ចិត្តថ្មីហ៎បាទអូតែមិនសូមមកនិយាយទៅបាទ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 
บ้องจันทร์อ่อนอาลียิ้มหอมมันบังสมหาฟรังสรองหอมมันฟูทำไมจีนน้องมาจีนมักกาเลยมันเริ่มตัวปรมตรีหาพนองใบเริ่มจีนทลายลางรุ่งยืนตีบังพนขวัญเลยปรมบังอายอากากำนักการเราจะสิ้นลมดีบัดสั้นเถื่อนจีนขนมครูนตัดลมกระดาษเลยหันการล้างยามเจอจนต้องไปสร้างเพราะอาบานมาพร้อมนั้นบาปเรือระบาดบาปเรือระบาดต้นต่อถึงบาดเชียงดับในจูเตอร์จูเตอร์เฮ้ยในเป็นเจ้าซีเมียนได้หรอបាទនៅអត់ទូនឯងបាទកាប់ទីសបាយបាទព្រោះតែប្នែកចឹងយកស៊ីមានដល់ហើយលក់ចាប់ហួយចៃៗៗទួយវ៉ាន់អស់បាទបាទអ្នកលោកផ្ទាល់ហ្នឹងបាទខ្ញុំមិនធ្លាប់បាទបាទធ្លាប់ចេះព្រោះតែគេគេចេះធ្វើសើចហើយសានារីម្នាក់ចេះមកកាត់មុខខ្ញុំឯងញឹមអញញឹមញឹមញឹមឲ្យបាត់នេះគេដើរបាត់មួយគីឡូដែរញឹមញឹមដើរផ្លែទៅបាត់របស់ឡើងបាទអរគុណច្រើនអ្នកសម្ដែងរបស់អូនបានព្រលមកហើយម្យ៉ាងទៀតក៏សូមថ្លែងអរគុណបងណាដែលអាចជ្រៀងគូទៅបាទអត់មិនអាចជ្រៀងគូបានទេស្ងួតបងណាអរគុណបាទអញ្ចឹងកុំឲ្យខកព្រះយុខ្ញុំគិតថាមិនជឿតែខាងរីយើងមកបីចូលរួមក្នុងការប្រជុំសន្និសីទបានតែខ្ញុំមិនដឹងមកទៅយ៉ាងអូជាអាយជួយបងប្អូនណាទៅកណ្ដាលវិញខ្ញុំមិនទាន់ឃើញនឹងតែរូបរាងមិនអីមិនណាយើងបន្តែយើងមនុស្សរូបរាងឬថាអ្វីមួយស្អាតឬអាក្រក់ទេទីតាំងលើសំពាកសំដីដែលខ្លោយជាសម្ពួររបស់បងប្អូនត្រូវអញ្ចឹងណាថាតែខ្លោយខ្លោយត្រូវគឺបានអបឋមពីក្រុមហ៊ុនបានរង្វាន់ណាណាមកតោអញ្ចឹងមកគ្រឿងពីស្ថានីយ៍ទូទាត់ក៏របស់យើងតាមអញ្ចឹងទៅជឿនបាទជឿណោះបើចឹងបៃខនរីត្រៀមស្មានសូមអញ្ជើញបៃខនរីទី1សូមអញ្ជើញមកពួកនេះណែឃើញតែបែកខេនរីទី1របស់យើងមានអំភើបណាស់មិនដែលទេបាទដល់គ្នាមិនដែលឡើងឆាផងដល់ឡើងឆាអង្គុយខុសជើងមកលេងយីលេងជាមួយណាបាទឃើញតែបែកខេនរីទី1យើងមកដល់ហើយគឺរៀងខ្ពស់មួយខ្ពស់ទាបបន្តៀបគឺស្រឡះបាទហើយមានដូចថាសមោសមោអីស្អាតគួរសមដែរមកខ្ញុំណែផ្នែកមានដូចទូចអាប់ណៃធំបាទសូមអញ្ជើញបៃខារីទី2បាទសូមអញ្ជើញបាទបាទសូមអញ្ជើញបៃខារីទី3បាទចង់ស្គាល់ឈ្មោះទេបងបាទចង់ស្គាល់អ្នកនេះបាទចង់ស្គាល់ឈ្មោះហ៎បាទសូមសួរទៅក្រុមស្រីបែកកានទី1មួយស្រីឈ្មោះទៅបាទបាទអាស្ពីរីនបាទមួយយ៉ាងស៊ីឌីយ៉ាងយ៉ាងស៊ីឌីនាងឈ្មោះយ៉ាងស៊ីឌីណាកសែតស៊ីឌីបងប្អូនខ្វះខាតអីនៅនាងហ្នឹងហើយមានពុចសដោ CD គួយស្រី CD អឺអាយុប្រហែលហើយបាទអាយុ18ឆ្នាំហើយសពថ្ងៃជប់រៀននៅរៀនមកនៅរៀនទីរៀនសាលាណាទៅរៀនសាលាសុខមុខអរគុណច្រើនជួយគួយស្រីបេក្ខនារីទី2ជួយបាទខ្ញុំឈ្មោះសូលីសាបាទសូលីសាមកអីមកកាមាសាបាទសូលីសាសូលីលីសាជូលីសាយីឈ្មោះដូចជនជាតិ
ស៊ីលីសាអឺអាយុប្រហែលឆ្នាំហើយ20ឆ្នាំបាទ20ឆ្នាំ20ឆ្នាំហើយបាទហើយណាបលាក់អីគេខ្មៅខ្មៅអូអូស្អីខំអូមិនជួយយាយយំជួយយ៉ាងខ្មៅស្អីខំជាណាយកដៃទៅវាយអឺបងខ្ញុំចាស់យ៉ាងអន់ណាមើលអីមិនទៅឃើញនេះស្មារតីអីមកខំកុំដឹងឃើញខ្មៅនោះណាបាទនៅរៀនជប់រៀនណាជប់រៀនហើយជប់រៀនហើយថ្ងៃនេះធ្វើការអីទៅបាទនៅផ្ទះនៅផ្ទះនៅផ្ទះធ្វើការងារពុកម្ដាយធ្វើការបាទអរគុណច្រើនហើយជួយក្មួយស្រីបក្ខនេះទី3ជាមួយបាទបាទគុណសុផាននេះចាអាយុប្រហែលឆ្នាំហើយចាស់18ឆ្នាំហើយទៅខំជួយអូនេះជួយម្នាក់ខាងនេះម្នាក់ខាងនេះតគ្នាអូអើយខ្ញុំមកទៅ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 ទបងចឹងក្មួយស្រីចាំបញ្ញាមានលក្ខណៈខ្លោយគួររបស់តារាជំនាញយើងណាគឺថាកាលណាយើងខ្លោយទៅក្នុងលោកចិត្តរបស់តារាជំនាញມັນជួបទៅបាយរង្វាន់ជាមួយណាអរគុណច្រើនយ៉ាងម៉េចដែរចាំលឿនអូយលេខព្រោះចឹងមកទៅមកនឹងចង់ទៅនេះទៅអូទូកាងនេះដូចណាដូចហើយទៅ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 អើពុត្រីបែកការីទី2ឆ្លើយហើយនាងខ្ញុំសូមអរគុណលោកដែលបានជួយសំណងមកនាងខ្ញុំអើក្នុងមួយអាទិត្យដែលប្រៃនាងខ្ញុំអឺប្រៃនាងខ្ញុំសម្រាប់វិការងារនេះសំណងជំនួយចិត្តរបស់នាងខ្ញុំទៅឲ្យប្រៃរបស់នាងខ្ញុំជួយនាងខ្ញុំដែលថាតលឹងទេព្រោះហៅខ្ញុំអត់ទៅហៅម៉ាក់ប៉ាឯងវាហៅពុកម៉ែបាទពុកម៉ែមកនឹងពុកម៉ែធ្វើយ៉ាងនឹងចូលដល់ហ្នឹងកូនជួយឯងតើអនុបាលនេះតលេងបាទទឹកម៉ែឲ្យសំប្តីនាងខ្ញុំនឹងជូនតលេងទឹកម៉ែទឹកម៉ែខាងប្តីនឹងណាហើយយកយកដូចអូខោឈើស្អីទៅជួយទឹកដូចគាត់នៅក្នុងអាទិត្យយើងបានសម្រាប់តអូយកយកតែឈើយកកដោជូនគាត់ហ៎ជូនគាត់ហ៎ចាតែទៅពួកវាយពួកទៅគាត់អរជួយទឹកដូចគាត់ហើយហើយតលេងតលេងផ្ទះទឹកម៉ែនឹងខ្ញុំបាទហើយតលេងហើយមកជិតទឹកមើលទៅទៀតទៀតតាមទឹកមើលទៀតតលេងទឹកម៉ែនឹងខ្ញុំហើយជួយទឹកទឹកជួយខ្លោចទៅជួយខ្លោចធ្វើអីចឹងទៅហើយដល់ត្រឡប់មកវិញចឹងចូលតាមដូចជាភោជនីយដ្ឋានអីចឹងទៅចូលញ៉ាំអីតិចតួចចឹងទៅដូចជាចូលទៅទៅញ៉ាំដូចតែងហេញ៉ាំផងញ៉ាំពងទាលោកពូញ៉ាំពងទាដូចគេចូលទៅញ៉ាំពងទាអីយើងនិយាយពងទាពងទារើសពងទាគឺគឺស្បាយញ៉ាំអីហីអីញ៉ាំពុកម៉ែចូលទៅញ៉ាំអីទៅដូចជាផ្អងទៅហេញ៉ាំគ្រូមកបាយមួយលោកចូលទៅញ៉ាំតែគំទេកោមិនញ៉ាំតងអូគាត់ចាស់ចាស់ហើយអត់គាត់ញ៉ាំផងទេចឹងអឺពុកម៉ែអត់មកឲ្យមកតែគ្រួសារខ្ញុំហ្នឹងណាចឹងខ្ញុំយកដោទៅជូនគាត់ហើយយកផ្លែឈើឲ្យទៅជូនគាត់ហើយចឹងខ្ញុំលើគាត់មកវិញខ្ញុំចូលតាមភោជនីយដ្ឋានអីអូអីតោញ៉ាំបៀអីចឹងហើយញ៉ាំហើយខ្ញុំទៅអេទៅញ៉ាំបៀអីមិនខ្លាយមិនខ្លាយបៀងាប់ឲ្យគេយកទៅលេង
ជាងវាបាក់ហើយកណ្ដាស់ទៀតពីស្គាល់វាថៃកើអញ្ចឹងណាអូស្រាមីហ៎វាថៃយកអីញ៉ាំពីពីទៀតមកបែកបាក់ញ៉ាំស្រាមីញ៉ាំញ៉ាំនេះអត់ទេមិនចៃអត់ចេះនិយាយទេអូតែបើជាមិនចៃហ្នឹងហើយទៅចេះនិយាយទេទៅចេះនិយាយអូយ៉ាប់ទៅចេះនិយាយទៅតាអ្នកអំពេញយកត្រូវរៀនគ្នាឯងទៅចេះនិយាយអីទេតែញ៉ាំពីអីដល់ញ៉ាំពីក្តៅនឹងពុះពោះងប់ហើយហើយញ៉ាំហើយនឹងញ៉ាំហើយនឹងខ្ញុំមិននៅយូរអីហ្នឹងតែត្រឡប់មកផ្ទះវិញព្រោះអីខ្លាចគាត់ថាញ៉ាំប្រៃញ៉ាំខ្ញុំហ្នឹងមើលទៅឃើញបាយកាហាសាហ្នឹងគឺយ៉ាងម៉េចទៅអ៊ូអាប់ហ៎វាខ្លោចពីក្នុងព្រោះសាអញ្ចឹងទៅគាត់ថាបែកផ្ទៃណាបែកផ្ទៃហ្នឹងហើយតែឆាប់មកផ្ទះវិញមកប្រញាប់ធ្វើការអីអីអញ្ចឹងណាធ្វើការអីក្នុងផ្ទះអញទៅថាខ្ញុំលោកគ្រូព្រោះសាអ្នកឯងដល់លេងទៅដល់កាលណាមើលឃើញទៅថាខ្លាចភ្នែកទៅខ្លាចគ្រូសាអ្នកបែកស្វែងលោះឲ្យចូលខ្ញុំព្រោះសាមកផ្ទះដើម្បីមកញ៉ាំអីអីផ្ទះវិញឯងអូខ្លាចប្រាហើយលោកបាក់វេទនាដល់កោហើយអើយហើយលោកបាយទៀតទៅឲ្យបោកហួយបោកទៅបែកយ៉ាងណាខ្ញុំខំអើដូចថាបោកភួយបោកភួយបោកពូអូលោកបាក់វិញទៀតបោកហើយហើយគេគឺបោកទៅបោកភួយបាននេះទៅបោកយកអូយ៉ាឡើងទូមកឡាហើយពីបោកភួយបោកពូអមតមិនខ្ញុំនិយាយលេងទេប៉ុន្តែនេះខ្ញុំប្រញាប់មកផ្ទះវិញហ្នឹងព្រោះអីប្រញាប់មកផ្ទះវិញហ្នឹងឲ្យស្វាមីនេះខ្ញុំនឹងបានមកដូចទៅគាត់សម្រាកយ៉ាងណាយកកម្លាំងអីចឹងណាព្រោះអីក៏ខ្ញុំអាទិត្យឈប់បានតែមួយថ្ងៃហើយជូននេះខ្ញុំដើរលេងទៀតអូឲ្យគាត់បានសម្រាកអីមានកម្លាំងអរគុណណាណាបេខារីទី2បានឆ្លើយថាស្អីមិនឲ្យធ្វើការអីទេផ្ដាស់ទេឲ្យតែបោកឈឺបោកគួយហើយពុកយើងធ្វើពុកណែពុកខ្លួនអីផងណាហើយពុកយើងតាមសន្និបាតហើយគួយក៏ហើយដល់គោដល់បោកក៏ទៅអស់ហើយមិនយ៉ាងហ៎ណាមយ៉ាតែឃើញថាឲ្យធ្វើការអញ្ចឹងខ្ញុំបាទខ្លែងអរគុណដល់ទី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 បានណាឡើយយ៉ាងបោះបាយហើយនាងខាងស្រុកមិនជេរមិនជេរស្វាយពីសុផុនលោកលោកគេទៅតាមទីមិនជេរដែរអូខ្ញុំណែស្វាយហ៎ចាំបាទអានទៅស្វាយពីសុផុនហ្នឹងប្រាប់ឆ្នាំណាបាទនៅបាត់ដំបងនៅណែស្វាយពីសុផុនណែព្រោះទៅសម្រៀបមកកាត់ស្មាតបែនស្វាយជេរខ្ញុំឯងស្លាក្រៅស្លាក៏ហមមកពូបាទអេងអូអាយ៉ាប់ទៅខំហើយនិយាយបាទដល់ជូនរកនៅក្នុងក្រានយើងពុកយកពុកទៅបោកកាប់ពេជ្រនេះនេះបាទបាទមកគាត់នៅលីសាបាទនេះខ្ញុំនឹងវាយសម្លេងនេះមកជូនបេក្ខនារីទី1បាទគឺអ្នកនាងទីលីបាទបាទបេក្ខនារីទី1ផ្នែកខាងរដ្ឋទីលីបាទអាចជូនទូគេតែមួយដដែលបាទជំនួសដដែលសូមជួយត្រីឆ្លើយក្រោមខ្ញុំគិតថាខ្ញុំអត់ចង់ឲ្យបើសិនជាខ្ញុំនឹងមានដីទេអត់ចង់ឲ្យគាត់ដើរទៅណាចង់ឲ្យគាត់នៅផ្ទះនៅជួបជុំគ្នាទៅយើងទៅសាទិញម្ហូបអីយកមកធ្វើញ៉ាំមួយគ្នាអូមិនបានគាត់ធ្វើអីក៏ហីទៅបានតែព្រមថានៅផ្ទះជួយគាត់ដល់មួយគ្នាចឹងថាកូនឯងនៅផ្ទះចឹងយើងឲ្យលុយកូនទៅណាទៅទិញទិញស្ករគ្រាប់អីទៅអស់ញ៉ាំនៅមិនទិញស្ករគ្រាប់ចាំឲ្យទៅទិញស្ករគ្រាប់ញ៉ាំណាគុំនេះណាចាំវាមិនទិញស្ករគ្រាប់ទៅទិញកញ្ចែមកក្រោយក្រោយអីមកជិតមួយគឺទៅតាមនៅផ្ទះយើងមកធ្វើម្ហូបញ៉ាំទៅតាមទូទៅគាត់មិនបានជួយធ្វើអីក៏ហើយចាំបានឲ្យត្រឹមនៅផ្ទះមើលយើងគួយមើលមុខគ្នានិយាយនេះពីនោះអញ្ចឹងដែរណាតែមិនយ៉ាងម៉េចដែរសុខភាពផងសុខភាពព្រោះរីអីចាណាហើយណាបើថាសុខភាពផងណាល្អមិនអីទេបើថាមិនព្រោះថាកាត់ចោលកាត់អីអូននឹងកាត់ចោលជូនបងហើយកាត់ចោលអញ្ចឹងទៅនឹងកោះនឹងបន្ទប់អញ្ចឹងដែរយ៉ាងបានថារឿងផ្ទៃប្រពន្ធមានតែដឹងសុខរៈអញ្ចឹងហើយណាពូប្រពន្ធគឺណែដីនេះគឺអរ៉ៃគឺអីខ្ញុំពេញឆ្នាំអរ៉ៃលេបហើយណាហ្នឹងឧបទេពហ្នឹងរួចបើយើងប្តីឈឺទៅតែប្តីឈឺបាន
อนตัดสาวจุดบองจะมือจะปีเนี่ยอนแม่สบายใจสบายเจอบองนะคนไหนสบายจะเพลย์เพลย์แล้วนะคุณหมอจะไปหุ่นเพลย์นี่คือเงาคือหุ่นเพลย์ต้องจองเชื่อหยาบดีขอบคุณจ้านะให้มาเจ็ดมือจริงจังไอ้ก่อนในแย่เลยเจ็ดเงี้ยมวยเรียงลูกปงมาเจียมันมีมือกับโลกก็เราได้ในเตียงหรออ๋อมือจังบานมือกับโลกมันโตได้ต้องมาไปในเตียงที่นั่นนะนั่นไงเอาในเตียงมองเอาในเตียงบนใต้บนเส้นจุดก็จังเตียงนะยมใต้บนใต้บนก็เตียงแต่ก็มองไปจ้าก็จังเตียงนะเตียงแต่บนใต้เตียงแบบนี้ในเตียงบนเส้นก็เตียงนะยมใต้ได้จังเว้ยหนูพร้อมมันทองได้เลยฮะหนูพร้อมมันทองได้จ้าไอ้ติงติงแถวไปเวงได้หนูพร้อมมาได้ที่หนูโปรยใส่ขาตาปันใจกูแต่ประหยัดได้กูทำเต้าหน้าสุขสบายเต้าสบายเต้าปันใจกับนอมามันยางโซเตียจ้านอมวยนอมมือนอมประจุเตียยืนกับนอมาเอฟโซเตียกรุ๊ปหน้ามาพูดแล้วก็เราคืนง่ายผมตีเรื่องอะไรซะเราคืนในแถวเต้าน้ำมาตอนเราคือพี่เงาะเงาะงาไม่ใช่คุณเคยเอาไงแต่มันนั่งเบียดบาดมวยไปขนาดนี้ตีมวยมาชายทางไปหาไปกรอบไปมีการเนื้อฮับที่อริยการสมวนกรรมสมวนเปิดไทยมาหายสมรรถนะปีไทยดิขึ้นฮะเงี้ยออกไปมีแต่นาทีอันนั้นไปสลายไปคือถ้าออยน้ำเสียนะฮะเติมซามาวิ่งเพิ่มหกงานน้ำเสียหายน้องเฮียยีเล่ยนี่เป็นมือเติมคือสุขแห่งโก้ของคนตาวิชัดไม่เลือดดังนั้นคือมันพอไปเอาจุ้ยเธอนี่พ่อไอ้พ่อปากเขาเนี่ยเหมอะพ่อจะเลี้ยงกันเหมอะจะดีอะไรกันนะว่าสมองคนตาจะติดเรื่องของดีจีมวยเรื่องนี้ยังติดดีบ้างเลยท่านผู้มากระทรวงตัวเสมอการดำเนินไปขาดฤทธิ์ใบเป็นได้การฤทธิ์ใบจำพวกเนี้ยบริษัทเกียร์กวาดเตะถึงในจำเป็นเนี้ยมาเอาจากนักเตะยังไม่นะเอาไปจากนักเตะเอาแล้วนักเตะเตะน้ำมาเอาแต่เรื่องลูกค้าตำหนิการไม่จังนะได้เรื่องมวยก็มีจนนักเตะเนี้ยจนเตะนายจนสลายเนี้ยจนเตะนักเตะต้องสลายเนี้ยจนล้างจนล้างไฟจนล้างคือถ้าคือจิตเป็นกาเฮาทำไมยังเติร์นแน่เอาไอ้นาเซียที่คือถ้าเอากดสบายเลยอย่างนั้นเติร์นให้ตาไอ้เซียต้องไม่เจ็บปลายนี่เหรอจ้าให้มาเจ็บมวยมาเจ็บปลายเนี่ยจะล้างจะล้างถึงกาต้องมีติดอยู่ติดจังถึงกาต้องคอยปังปอสำหรับลูกค้าเดี๋ยวต้องมีสำหรับต่อใจเนี้ยใครบ้าไม่หนุนล็อกก็เซ็งเพื่อเด็กที่ขึ้นสมรชาเอาก็ตะหัดเจล้าปราณตะทางหัดปราณวิ่งจ้าหัดเจล้าไอ้วิ่งหัดปราณเนี่ยไม่ใช่มาเด็กชาใบบาลเลิกอัพเตะเลิกไอ้จังนะข้าจะเจ๊ที่เอาขี้เลียนเลิกเจ้าทำมันคืนก็ตัวไม่จนตาทำไมจังเต้าให้มีโปรยเยอะแบบนั้นจะหัดปราณแล้วก็หัดหัวไปตลอดไปถอยปลาได้ยามครูมอไปนั่นข้าหอดแค่หอดไปเจ้าหอดต้นนะพอหดต้นจะหดต้นบางคนโลเลยตามกับมือนึงเพื่อหดต้นหน้าเอาคือหัวต้นหน้าเดียนให้มันคู่บันหดมาวิ่งหยาบเทียดแม่เนี่ยไอ้ก็ต้องหัดปราณดับใบก็มีสกปรกเทียดอ้อยจังนะนะครับดับใบก็มีสกปรกเทียดอ้อยสุดพาเทียดใช่ไหมจ้าเดี๋ยวถ้าคุยไอ้จังไปรู้ว่าเป็นน้ำใจเต้นน้ำต่อยก่อเต้นได้ต้องไปได้ของแจ๊คตัวก่อนจ้าพวกไอ้ก็มีกำลังได้ก็เพิ่มเต้นได้มันนั้นไปตายทำไมเปล่าคือตัวเงียบกระดาเลยนะให้มนุษย์เพราะตามมือหยุดดังไปเบอร์สันเชียสลังแต่ลาให้คือก็สลังตกเพชรคนเองได้มาจ้ามันเยอะจะได้ตาดูค่ะมันแฉะผัวโตบายจังไปแล้วก็ใส่ยีออนบ้างไอ้น้องไปหมาไอ้พวกไอ้ก็สลังล้วนให้มาบ้านชุดมือระเตยหยุดล้างหอกเคยหมกเนื้อไปหยุดล้างไอ้จะออกจะได้จ้ายังไงเป็นไงเพื่อการเรียนล้วนไงอับนี่ไงอับตำเล่จังเพื่อการเรียนล้วนจ้างานจำเลยรายการจะทำเจล้าบาทรายการทาเอาสุสานหัดทางเกล้าจ้ามันเอาเมื่อเจ้าที่นั่งหล่อนนะไปแค่ไหนที่ไปฉลองทาไปเกมไหนเมื่อเจ้าที่เต็มการทำไมจังเพราะว่าอะไรเนี่ยรายการเต้าปากเปียเปียสมัยเต้าหรือน้องมาชูที่นี่
ខ្ញុំមកយុពីមកហើយសុខចិត្តថាអត់ដីទៅហាត់កីឡាណាមិនបោះពណ៌គ្នាទេខ្លាចយើងអីអីទេបាទបាទហ្នឹងហើយចាប់បោះទៅគ្នាបាទបាទអរគុណច្រើនដល់ជំនួយដល់ទៅដល់ផ្លូវនោះរបស់បាទនេះទៅដល់បោះបាយស្ថានគឺទៅទៅមុខណាដូចបានល្អបាទតារាទៅទីទីចូលទៅទីទីដល់ហើយនៅពេលដែលខ្ញុំបានពេលនេះខ្ញុំត្រូវការទិញម៉ូតូមួយគ្រឿងដើម្បីជាមធ្យោបាយមួយសម្រាប់ធ្វើការងារផ្ទាល់ខ្លួនម៉ូតូមួយគ្រឿងបាទតែឥឡូវនេះខ្ញុំមកលើគ្រប់តែដោយតាខ្ញុំគួរតែខ្ចីលុយមកធ្វើរឿងលុយទៅដើម្បីបង្គ្រប់ការទិញម៉ូតូឬក៏ខ្ញុំត្រូវបន្សំដើម្បីទិញទៅថ្ងៃក្រោយបាទគួរទៅខារីទីណាមកបាទទៅរ៉ាទៅខារីទី1ទី1អូគួរត្រូវខារីទី1ឆ្លើយ